គឺសាឡាត់សួស្តីបងប្អូនអរគ្នានឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនក្នុងការដូរកន្លែងទីយោបងប្អូនដូរកន្លែងស្នោបងប្អូនចាហើយយើងមកដាក់កន្លែងដាំទីយោវិញបងប្អូនហ្នឹងហើយកន្លែងនេះដែរឥឡូវបងជាងគាត់កំពុងតែធ្វើទីយោហ្នឹងហើយគាត់រៀបចំដាក់ទីដាំកន្លែងលើទីយោវិញបងប្អូនចាហើយកន្លែងនេះពីមុនគឺខ្ញុំធ្លាប់ដាំនៅលើនេះស្នោបងប្អូនបន្ទះស្នោបងប្អូនហើយឥឡូវខ្ញុំដូរដាក់ទីយោវិញម្ដងបងប្អូនចាហើយទីយោនេះដែរគឺទីយោខ្ញុំដាំនៅមុខផ្ទះបងប្អូនកន្លែងដាំរៀន52ជាន់ហ្នឹងប៉ុន្តែអាមួយចំហៀងដែលដាំមួយថ្នាក់ជាន់លើគ្នាហ្នឹងបងប្អូនហ្នឹងហើយយើងក៏ផ្លាស់ប្ដូរវាមកដាំនៅចកាវិញបងប្អូនចាហើយនេះគឺស្នោដែលខ្ញុំដាំវគ្គមុនណាបងប្អូនហ្នឹងហើយយើងឈប់ដាំវាហើយហ្នឹងហើយគឺថាអានេះគឺយើងជាបទពិសោធន៍យើងក្នុងការដាំលើស្នោហើយនឹងលើទីយោបងប្អូនចាហើយលើស្នោនេះដែរគឺប្រើទឹកអស់ច្រើនណាបងប្អូនហ្នឹងហើយក៏វាអត់សូវបានផលប្រហែលដូចទីយោដែរបងប្អូនចាឥឡូវគឺយើងមកដូរដាក់ដាំលើទីយោវិញបងប្អូនហ្នឹងហើយទីយោនេះដែរគឺវាអាយុវា2ឆ្នាំហើយបងប្អូនខ្ញុំដាំ2ឆ្នាំហើយមើលរៀងចាស់តិចហើយបងប្អូនហ្នឹងមើលពណ៌ឡើងកាឡាហ្នឹងហ្មងហ្នឹងចាហើយឥឡូវគាត់កំពុងតែតទីយោដើម្បីឲ្យឆាប់បានដាំបងប្អូនហ្នឹងហើយទីយោនេះមើលអត់ទាន់បានដុសសម្អាតវាទេគឺនៅប្រឡាក់នៅឡើយបងប្អូនចាហ្នឹងហើយប្រហែលដើមឯងបងប្អូនអត់បានរាប់ផងហ្នឹងហើយឥឡូវយើងងាកមកមើលការដាក់បន្លែវិញបងប្អូនចាឥឡូវនេះគឺខ្ញុំសកម្មភាពខ្ញុំកំពុងតែដាក់បន្លែបងប្អូនគឺដាក់កូនបន្លែយកទៅដាំនៅកន្លែងមិញណាបងប្អូនហ្នឹងហើយក៏អត់មានអីប្លែកទេបងប្អូនគឺដែរបងប្អូនចាគឺសកម្មភាពដែរអាហ្នឹងដាក់ដែរទេបងប្អូនចាហើយយើងជាការងារដែលប្រចាំថ្ងៃបងប្អូនហ្នឹងមានបាក់អីទេបងប្អូនដាក់ស្រួលទាំងអីហ្នឹងដាក់យកទៅហ្នឹងហើយដាក់បោះទៅចាឥឡូវយើងបានមកដល់កន្លែងទីយោហើយបងប្អូនចាមុននឹងយើងដាក់គឺយើងលាងសម្អាតសិនបងប្អូនចាគឺយើងដុសវាស្អាតណាដុសលាងដុសញីដុសញីហ្នឹងទៅបងប្អូនឲ្យវាស្អាតតិចហ្នឹងហើយមកមុខអ្នកដុសដូចត្រូវគេបខំឲ្យធ្វើការចឹងបងប្អូនហ្នឹងចាហើយអានេះគឺទីយោយើងតំដាក់នេះចឹងបងប្អូនយើងអត់តែសើបានលាងវាពួកអីនៅមុខផ្ទះគឺខ្ញុំវានៅទីយោហ្នឹងនៅជាប់ជាងបងប្អូនហ្នឹងហើយវាត្រូវទឹកភ្លៀងទៅអីទេតក់ទឹកភ្លៀងបងប្អូនមើលពណ៌វាលាយពណ៌គ្នាហ្មងលងកាឡាហ្មងបងប្អូនចាឥឡូវយើងដុសញីទៅបងប្អូនដើម្បីឲ្យវាប្រែកាយស្រស់ថ្លាបន្តិចបងប្អូនហ្នឹងហើយឥឡូវគឺជាសកម្មភាពដុសសម្អាតវាបងប្អូនចាហើយដល់ដុសសម្អាតរួចហើយគឺយើងនឹងដាក់កូនបន្លែបងប្អូនចាឥឡូវបន្ទាប់ពីសម្អាតរួចហើយគឺថាវារៀងភ្លឺជាងមុនបងប្អូនដូចមនុស្សយើងខ្មៅដល់យើងខាត់ស្បែកទៅគឺវាខ្មៅស្អែមបងប្អូនហ្នឹងហើយចាឥឡូវមើលពណ៌រៀងភ្លឺស្រស់ថ្លាបងប្អូនហ្នឹងហើយរៀងស្អាតជាងមុនតិចបងប្អូនហ្នឹងហើយបន្ទាប់ពីយើងលាងសម្អាតរួចហើយគឺយើងចាប់ផ្ដើមដាក់កូនបន្លែបងប្អូនចាឥឡូវយើងបានដាក់កូនបន្លែឲ្យបងប្អូនហើយនេះជាសកម្មភាពដែរទេបងប្អូនហើយផ្ញើជូនបងប្អូនដែលចូលចិត្តទស្សនាក្នុងការដាំដុះលើទឹកបងប្អូនហ្នឹងហើយម្លងពេលយើងដាក់កូនបន្លែហ្នឹងយើងដាក់បើកទឹកឲ្យហើយក៏បានដែរបងប្អូនចាយើងចំណេញពេលវេលាផងបងប្អូនចាហើយដល់យើងនឹងស្ទាបស្ទង់មើលក្នុងការមើលទឹកតើវាខ្ពស់ឬក៏ទាបចឹងណាបងប្អូនចាហើយបើយើងដាក់កូនបន្លែហើយយើងចាំបើកទឹកក៏បានហ្នឹងហើយក៏បានដូចគ្នាប៉ុន្តែវាយើងចាំមើលវាចឹងណាបងប្អូនចាហ្នឹងហើយនេះកូនបន្លែរបស់ខ្ញុំដែរចាហើយឥឡូវនេះគឺកន្លែងជាងគាត់ចោះទីយោដាក់ឲ្យទឹកហូរបងប្អូនឲ្យទឹករត់ហ្នឹងហើយនេះទីយោខ្មៅហ្នឹងបងប្អូនឲ្យទឹកហូរចូលក្នុងទីយោហ្នឹងបងប្អូនហើយនៅកន្លែងនេះដែរគឺយើងចោះពីរដើម្បីឲ្យវាហូរឲ្យលឿនកុំឲ្យវាយឺតណាបងប្អូនហើយអាហ្នឹងដាក់ពីរយើងអាហ្នឹងយើងប្រើទីយោពីរដាក់ចូលរុនតែមួយហើយទីយោនេះដែរគឺយើងមានកន្លែងខាងចុងនោះបងប្អូនវាកាច់កុងដូចតុងអាំងអញ្ចឹងបងប្អូនក
cái lạnh kháng trong kháng nổ bằng bồn nhập toàn màn bằng hà nhỉ này chất đau rồi chà nè cái lại nè bằng bồn nè cái lại ní cứ hô đình tông ăn chẳng á cứ dân riệp á hay cái lại ní tâm cái này ní cứ dân đã thì vô đôi trong bằng hành mình chẳng bằng bồn chà hay video ní mình là phần năng đi bằng bồn à con hai bác chồng giấy khô trăng ná xong bằng bồn cùng một cắn hai bà bằng bồn mình dục bó complete chui comment ở kháng cao video ní phong chà hay có con sầm lập ca tàn đa video nhóm tặng bị đau một hộ đọt chọc chà con trai